គៀនមកនេះឃើញតែនេះវាប្រហោងគៀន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 នេះតិចតិចយើងសេរីវាធ្វើម៉េចឲ្យឲ្យនេះមកឲ្យពេញមកឲ្យពេញស្អាតបាទពេញស្អាតហើយបងប្អូនទាំងអស់គ្នាអញ្ចឹងហើយយើងទាញវីដេអូរបស់យើងមកឲ្យពេញឲ្យពេញមកឧទាហរណ៍ថាវីដេអូយើង3នាទីយើងទាញវាបាន3នាទីតែបងប្អូនទាំងអស់គ្នាបាទនេះអញ្ចឹងយើងទាញអានេះឲ្យបាន3នាទីដែរមកចឹងខ្ញុំឧទាហរណ៍ធ្វើលឿនៗឲ្យបងប្អូនមើល OK បាទសួស្តីពុកម៉ែបងប្អូនឃើញបងប្អូនទាំងអស់គ្នាអញ្ចឹងយើងបានវីដេអូមួយហើយវីដេអូមួយដែលយើងនៅលើនៅលើដាក់លើអញ្ចឹងអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ធ្វើអក្សររត់នៅខាងក្រោមអញ្ចឹងវីដេអូមុនខ្ញុំបានបង្ហាញបងប្អូនហើយនៅរបៀបធ្វើអក្សររត់នៅខាងក្រោមហ្នឹងអញ្ចឹងបងប្អូនទាំងអស់